ទឹកទីឲ្យហើយដល់ពេលចឹងទឹកដក់មិនដឹងថាហូរទៅណាដល់ពេលឡានមកជាប់ជាប់គ្នាទៀតចឹងហើយបានជាធ្វើឲ្យផ្លូវកាន់តែខូចទៅទៀតដំណំនឹងហើយគាត់សនុំពើសហើយសនុំពើទីតាទី1សូមសម្រួលទាំងម៉េចបូមទឹកចេញពីចំណុចA3 នឹងចេញឲ្យស្ងួតហើយរៀបចំប្រព័ន្ធលូនឹងរៀបចំធ្វើផ្លូវឡើងវិញឲ្យបានស្អាតដើម្បីសម្រួលដល់ការដឹកជញ្ជូនទាំងអស់ខ្ញុំបាទចាំរឿងភានអានធ្វើស្អីរាយការណ៍ពីស្រុកពីមរៈខេត្តពីវែង